ស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរសូមជូននៅព័ត៌មានសិល្បៈមួយដែលដាក់ចំណងជើងថាផ្អែលពិភពសិល្បៈនារីម្នាក់រិះគន់មាសសុខសោភាយ៉ាងចាស់ដែរអ្នកសិល្បៈជាបន្តបន្ទាប់បាននាំគ្នាប្រតិកម្មតបនិងបានការពារភាពត្រឹមត្រូវទៅកាន់នារីម្នាក់ដែលបានធ្វើការរិះគន់មកលើតារាចម្រៀងមាសសុខសោភាដែលអាងថាតារាចម្រៀងរូបនេះមានអត្តចរិតឆ្មើងឆ្មៃបតាមសារព័ត៌មាននៅក្នុងស្រុកមួយបានធ្វើការចុះផ្សាយពាក់ព័ន្ធទៅនឹងនារីម្នាក់បានធ្វើការរិះគន់ទៅលើមាសសុខសោភាថាមានអត្តចរិតឆ្មើងឆ្មៃនិងវិរិទ្ធហើយនៅលើបណ្ដាញសង្គម TikTok ដ៏ចាក៏មាននារីម្នាក់ឈ្មោះស្រីម៉ុចបានធ្វើការបង្ហោះនៅคลิปវីដេអូមួយទាំងហួសចិត្តនិងក្តៅស្លឹកត្រចៀកដែលរៀបរាប់ទំលាយពីអត្តចរិតរបស់តារាចម្រៀងល្បីកញ្ញាមាសសុខសោភាពេលជួបតលថាជាមនុស្សគ្មានភាពរាក់ទាក់មិនគួរឲ្យគោរពនិងឲ្យតម្លៃដោយនារីខាងលើបានបន្ថែមដោយពាក្យសម្ដីបញ្ជាក់ច្បាស់ច្បាស់ថាបានជួបផ្ទាល់នៅភ្នំគូលែនរឹកណាស់ឆ្លើយណាស់រើសអាងណាស់ស្គាល់ច្បាស់ថាជាមាសសុខសោភាថាមិនច្រឡំទេរាក់ទាក់សុំគេថតជាមួយគេធ្វើរឹកសោះអង្គើយគេថាថតមិនបានទេការលើកឡើងខាងលើនេះបានធ្វើឲ្យតារាមួយចំនួនដែលស្គាល់និងរាប់អានមាសសុខសោភាបាននាំគ្នាចេញមកប្រតិកម្មនឹងការពៀភាពត្រឹមត្រូវរបស់នាងនិងបានចាត់ទុកការលើកឡើងពីនារីខាងលើនេះថាគ្មានមូលដ្ឋានច្បាស់លាស់ក្នុងនោះផងដែរតារាចម្រៀងនិងសម្ដែងអ្នកនាងសូដានីតាបានបង្ហោះសែននៅលើបណ្ដាញសង្គម Facebook ថាឈ្មោះភៀណាមិនដឹងទេថារឹកតែភៀនេះមាសសុខសោភាមិនរឹកទេព្រោះខ្ញុំស្គាល់តាំងពីអភិមិនតន់ចូលសិល្បៈមកម្លេះខ្ញុំស្គាល់មួយគ្រួសារតែម្ដងជួបម្ដងណាក៏ហៅទេទៅម្ដងណាក៏លើកដែរចំណែកតារាសម្ដែងនិងពិធីការនីអ្នកនាងដួងសូរីដាក៏បានលើកឡើងដែរថាអភិមិនមែនជាមនុស្សបែបនឹងទេអ្នកចម្រៀងស្រុកខ្មែរចំនួនក្រោយគឺអភិជាអាយដលដែលមានចរិតល្អមិនចេះវាយរឹកអញ្ជើញទៅច្រៀងក៏មិនចេះមានអ្នកហែហោមរញ៉េរញ៉ៃច្រើនសាមញ្ញសាមញ្ញពូកែញញឹមរស់រីរាក់ទាក់អ្នកបានបញ្ជាក់ថាអ្វីដែលគាត់និយាយខុសទាំងអស់ខ្ញុំមិនស្គាល់គាត់ទេប៉ុន្តែខ្ញុំស្គាល់និងឃើញអភិតាំងពីមិនតន់ល្បីខ្លាំងរហូតដល់គាត់ដល់ចំណុចនេះគឺដូចមិនប្រែប្រួលដូចអ្នកចម្រៀងផ្សេងទេព្រោះខ្ញុំធ្លាប់ជាពិធីការនីលើឆាកតន្ត្រីជាង10ឆ្នាំតាមបណ្ដាខេត្តនិងលើឆាកធំធំតាំងតែជួបតារាចម្រៀងគ្រប់ស្រទាប់ទាំងអស់ហើយដោយឡែកប្រធានសមាគមសិល្បករខ្មែរអ្នកនាងចនច័ន្ទលក្ខណាក៏បានបង្ហោះតាមគណនី Facebook របស់ខ្លួនផងដែរថាស្ដាប់គាត់និយាយដូចមិនយល់សោះនិយាយចុះនិយាយឡើងគឺដូចលើកខ្លួនឯងនិងស្ដាប់យូរយូរទៅគាត់ហាក់មិនពេញចិត្តទាំងក្រុមតែម្ដងអ្នកបញ្ជាក់ថាមិនមែនតែប្អូនមានសុខសុភាម្នាក់ទេគាត់និយាយត្រង់ចំណុចគេកន្លងបាយមហោបរបស់គាត់គឺដូចជាមិនសមហេតុផលសោះគ្មានមនុស្សណាអត់សុជីវធម៌ដល់ថ្នាក់នឹងទេហើយកន្លែងអង្គុយញ៉ាំបាយលើភ្នំគូលែនតាមដឹងគឺមិនតូចចង្អៀតដល់ថ្នាក់ត្រូវដណ្ដើមកន្លែងអង្គុយគ្នានោះដែរហឹមសុំខ្លាចហើយចា៎ចានេះគឺជាអ្នកសិល្បៈរបស់យើងចាជាច្រើនអ្នកដែលបានចេញមុខមកចាការពារតតងទៅនឹងអត្តចរិតរបស់ចាអ្នកនាងមានសុខសោភាថាមិនដូចអ្វីដែលប្រិមិត្តយើងចាគាត់បានខមមិនរៀបរាប់ឬក៏បង្ហោះនៅតាមបណ្ដាញ TikTok នោះទេដូច្នេះឃើញថាបន្តពីមានការផ្ទុះនៃការរីកលូតលាស់បែបនេះហើយក៏មានអ្នកសិល្បៈជាច្រើនបានចូលរួមលើកជាមតិយោបល់តេតងទៅនឹងអ្វីដែលពួកគេចាបានស្គាល់និងធ្លាប់ធ្វើការជាមួយនឹងមេសុខសុភាគឺនេះគឺជាសិល្បៈករណីដ៏ល្អមួយរូបចាមិនមែនវេរឹកឆ្មាំងឆ្មៃដោយអ្វីដែលគេបានរៀបរាប់នោះទេនៅក្នុងនោះផងដែរចាយើងក៏ឃើញកញ្ញាមេសុខសុភាបានបង្ហោះនៅឃ្លាមួយផងដែរនៅលើ page ផ្លូវការរបស់ខ្លួនដែលបានរៀបរាប់អរគុណទៅដល់អ្នកសិល្បៈនៅក្នុងនោះក៏បានចាសរសេរយ៉ាងដូចនេះថានាងខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគ្រប់គ្រងនាងខ្ញុំនិងបងប្អូនមិត្តសិល្បករទាំងអស់ដែលទាំងក្នុងនិងក្រៅប្រទេសសម្រាប់ការផ្ញើសារបញ្ចេញជាមតិយោបល់ផ្ដល់កម្លាំងចិត្តនិងស្រឡាញ់នៅអ្វីដែលនាងខ្ញុំមានហើយគ្រប់គ្រងនាងខ្ញុំតាំងពីដើមរហូតមកស្របពេលនេះមានបញ្ហាផ្ទុះការរិះគន់មកលើនាងខ្ញុំក៏បងប្អូននិងអ្នកគ្រប់គ្រងទាំងអស់ជួយចេញមុខការពារនាងខ្ញុំនាងខ្ញុំពិតជាសប្បាយចិត្តនិងត្រេកអរយ៉ាងខ្លាំងសម្រាប់អ្នកគ្រប់គ្រងពិតប្រាកដរបស់នាងខ្ញុំហើយយល់ពីនាងខ្ញុំនិងយល់ពីតម្លៃនៃសិល្បៈជាចុងក្រោយនាងខ្ញុំសូមអរគុណនិងជូនពរពុកម៉ែបងប្អូននិងអ្នកគ្រប់គ្រងរបស់នាងខ្ញុំទាំងអស់ជួបតែសេចក្តីសុខសុភមង្គលនិងជៀសឆ្ងាយពីជំងឺ COVID-19 ទាំងអស់គ្នា
ចាហើយបន្ទាប់ពីកញ្ញាមេសុកសុភាបានបង្ហោះនៅសារបែបនោះហើយចាយើងក៏បានឃើញចាមានខមមិនជាច្រើនដែលបានរៀបរាប់ចាគឺនិយាយល្អល្អចាពីអតចរិតរបស់អ្នកនាងមេសុកសុភាថាគឺពិតជាល្អមែនចាមិនដូចជាអ្វីដែលគេបានរៀបរាប់នោះទេចាចឹងអ្នកខ្ញុំក៏សូមអញ្ជើញជាមួយនឹងព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត